ឆ្លងទៅហ្នឹងបាទបាទទៅនឹងមកបាទនេះមកឆ្លងទៅមកជាប់អងធំហ្នឹងបាទបាទទៅនឹងមកបាទបាទជាប់ហ្នឹងណាឯងមកមុខទីមកធំកាលណាយើងឆ្លងជិះទៅទៅទៅ